លំហាត់មេរៀនទី3របៀបធ្វើ deep space គោលបំណងនៃមេរៀននេះគឺចង់ឲ្យយើងចេះប្រើប្រាស់ពីរបៀបបដូរពណ៌ background យល់ថា special effect render toolbar អាចធ្វើអ្វីបានខ្លះយល់ពីរបៀបដែល layer ធ្វើការនិងរបៀបប្រើប្រាស់ setting 1. របៀបធ្វើ deep space មេឃមានផ្កាយឬក៏លំហនៅពេលយប់ដើម្បីធ្វើមេឃមានផ្កាយ new title ខ្ញុំដាក់ពាក្យថា deep space កម្ពស់600 RGB color អូខេអញ្ចឹងយើងរើសពណ៌នេះគេហៅថាពណ៌ foreground នេះកន្លែងពណ៌ background អញ្ចឹង background ខ្ញុំយកពណ៌ខ្មៅយើងអាចរើសមើលឬក៏លេខកូដពណ៌ខ្មៅលេខ06ដង1 2 3 6ចុចអូខេបន្តមកយើងយកធុង bucket tool pen bucket tool នេះឬក៏ចុចអក្សរ G ចុចលើវាហើយយកមកចុចនៅលើស្លឹករបស់យើងអញ្ចឹងខ្ញុំយកពណ៌ foreground នេះហៅ foreground សិតពណ៌ foreground គឺយើងយកពណ៌ខៀវក្រមៅដែលមានលេខកូដ03053អក្សរ A ចុចអូខេមកយើងយក pen bucket tool អក្សរ G ពណ៌ background នៅខាងក្រោមនេះ render ចុចយកពាក្យថាខ្លាំងចឹងវានឹងប្រែប្រួលទៅជាបែបនេះវិញចុចយកពាក្យ filter render different cloud អូខេវានឹងប្រែប្រួលទៅជាល្ងិតជាងមុនជំហានទី5យើងចុច Ctrl F អញ្ចឹងវាផ្លាស់ប្ដូរទម្រង់ទៀតរហូតដល់វានឹងបដូរទម្រង់បែបនេះរហូតអូខេអញ្ចឹងខ្ញុំចង់បានបែបនេះដើម្បីបង្កើតស្លឹក layer ថ្មីចុច new create new layer នេះឬក៏ Ctrl Shift N អញ្ចឹងយើងបាន layer ថ្មីមួយហើយខ្ញុំដូរដាក់ឈ្មោះវាថា red layer ចុចអូខេនេះ layer ថ្មីរបស់យើងអូខេចុចយក foreground តមករើសយកពណ៌ក្រហមអូខេចុចធុង color ដោយយើងចូលលើ red layer យើងដដែលចាក់ពណ៌ក្រហមចុចបែបនេះអូខេបន្តមកយើងចុចយក filter render cloud ម្ដងទៀត filter render different cloud បន្តមកយើងទៅយកដដែលនេះគេហៅថា opacity យើងដូរភាគរយវាទៅជា45%អូខេ tool ក៏ចុចអក្សរ B យើងរើសយកពាក្យថា brush tool តែយើងរើសផ្ទៃពណ៌ស foreground យើងយកពណ៌សដែលមានលេខកូដ F6 ដង F6 ដងហើយអូខេមកហើយយើងយកទំហំកន្លែងប្រាសាយនេះយើងរើសវាតូចបានហើយអញ្ចឹងខ្ញុំយកជាស្មើបែបនេះដែលទំហំយក12 pixel អូខេនៅពេលដែលយើងបានបែបនេះធំយើងថែមខ្សែឲ្យវាធំបន្តិចមកហើយយើងយកមកចុចនៅលើផ្ទាំង blue layer ចឹងខ្ញុំបានរូបផ្កាយបែបនេះហើយខ្ញុំចុចយក filter render lens flare ហើយខ្ញុំចុចអូខេនេះជាលទ្ធផលមេឃឬក៏ផ្កាយដែលវាបញ្ចេញរស្មីឬក៏ពន្លឺនៅពេលយប់